នៅចុងខែកក្កដាឆ្នាំ2025អំពើហ ংস ាតាមបណ្ដាប្រមដែនកម្ពុជាថៃបានផ្ទុះឡើងសារជាថ្មីម្ដងទៀតក្នុងទម្រង់ទ្រង់ទ្រាយធំជាងចំនួនកាលពីឆ្នាំ2008ដែលបានស្លាប់មនុស្សអស់រាប់សិបនាក់និងជនស៊ីវិលរាប់សែននាក់ទៀតត្រូវបានជម្លៀសចេញពីផ្ទះសម្បែងថ្វីប្របត្តិឈប់បាញ់ដែលចេញមកសម្រាប់សម្រួលពីប្រទេសមហាអំណាចដូចជាអាមេរិកនិងចិនព្រមទាំងជាទុកដាក់យ៉ាងជិតស្និទ្ធពីម៉ាឡេស៊ីដែលជាប្រធានប្រវត្តិវេរបស់អាស៊ានយ៉ាងណាក្តីក៏អ្នកវិភាគជាច្រើនបានប្រមាណថាទីបញ្ចប់នៃអធិការដ៏រ៉ាំរ៉ៃនេះពិតជានៅយ៉ាងឆ្ងាយណាស់ដែលអាចនឹងប្រើពេលអស់រាប់រយឆ្នាំទៀតក៏អាចថាបានដែរមិនខុសអ្វីនឹងបញ្ហាទឹកដីរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនឬចំនួននៅតំបន់កាស្មៀររវាងឥណ្ឌានិងប៉ាគីស្ថានឡើយនៅអាស៊ីអាគ្នេយ៍វិវាទតាមព្រំដែនកម្ពុជាថៃគឺជាចំនួនទឹកដីដ៏ស្មុគស្មាញនិងចាក់ឬយ៉ាងជ្រៅបំផុតមួយដែលបន្សល់មកពីសម័យអាណានិគមបារាំងដោយចំណុចចាប់ផ្ដើមនៃបញ្ហានោះគឺជាការទាមទារជាប្រវត្តិសាស្ត្រចំពោះប្រាសាទព្រះវិហារនិងទឹកដីជុំវិញនោះពីភាគីថៃទោះបីជាមានសេចក្តីសម្រេចនៅឆ្នាំ1962ពីតុលាការយុត្តិធម៌អន្តរជាតិក៏ដោយថាប្រាសាទព្រះវិហារជារបស់កម្ពុជាក្នុងឆ្នាំ2013ការសើរើនិងប្រកាសបន្ថែមថាមិនត្រឹមតែប្រាសាទឡើយទឹកដីជុំវិញប្រាសាទក៏ជាកម្មសិទ្ធិឯកមុខរបស់កម្ពុជាផងដែរនោះក៏10ឆ្នាំក្រោយមកចំនួនព្រំដែនរវាងប្រទេសទាំងពីរនៅតែកើតឡើងហើយតំបន់ប្រាសាទព្រះវិហារក៏នៅតែជាចំណុចមួយក្នុងចំណោមសមរភូមិទាំង12ដែលពួកសៀមធ្វើការវាយប្រហារដដែលការបន្តចំណុចចាប់ផ្ដើមដំបូងនៃអស្ថិរភាពតាមព្រំដែននេះគឺការឡើងពិភពចលាចលនយោបាយផ្ទៃក្នុងរបស់ថៃដែលឡើងកម្ដៅខ្លាំងក្នុងខែមីនាហើយរដ្ឋអំណាចសៀមក៏បានបង្វែរកម្ដៅនយោបាយរបស់ខ្លួនទៅព្រំដែនជាមួយនឹងកម្ពុជាហើយបង្កជាការប៉ះទង្គិចតាមព្រំដែនរយៈពេលខ្លីមួយនៅតំបន់មុំបីការពិព្រោះថ្ងៃទី28ខែឧសភាដែលបណ្ដាលឲ្យយុទ្ធជនខ្មែរម្នាក់បានពលិជីវិតក្នុងឯកសណ្ឋានស៊ីវិលនៅឡើយព្រឹត្តិការណ៍នេះគឺជាឱកាសយ៉ាងធំណាស់សម្រាប់រដ្ឋាភិបាលកម្ពុជាក្នុងការពំនាំសំណុំរឿងដែលមិនទាន់បានស្រេចត្រង់ព្រំដែននៅតំបន់មុំបីប្រាសាទតាងក្របីប្រាសាទតាមន់តូចនិងប្រាសាទតាមន់ធំផ្ដងទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ ដើម្បីជួយធ្វើការដោះស្រាយប៉ុន្តែរដ្ឋាភិបាលថៃនិងយោធាថៃយល់ថានេះគឺជាចំណុចខ្សោយរបស់ខ្លួនក៏ចាប់ផ្ដើមប្រើប្រាស់ទង្គិចសេដ្ឋកិច្ចមកលើកម្ពុជាដើម្បីគមានរាជរដ្ឋាភិបាលខ្មែរឲ្យដកពាក្យបណ្ដឹងពី ICJ មកវិញនៅថ្ងៃទី18ខែមិថុនាក្រោយពីបាយធ្លាយសារសម្ដែងសន្តានីរវាងសម្ដេចហ៊ុនសែននិងលោកស្រីផែថងថានកាលនោះកម្ពុជាហាក់ទទួលបានជោគជ័យមួយគ្រាដែរដោយអាចរៀងបាតុភាពពីព្រំដែនត្រឡប់ទៅទីក្រុងបាងកកវិញរួចបង្កជាបាតុកម្មយ៉ាងខ្លាំងក្លាបណ្ដេញលោកស្រីផែថងថានពីតំណែងជានាយករដ្ឋមន្ត្រីត្រង់ប្រធានរឿងដ៏អាម៉ាស់ចំពោះមុខកម្ពុជានេះបើតាមដំណាច់ជាទូទៅថៃប្រហែលជាមានរដ្ឋប្រហារលើកទី14រួចបាត់ទៅហើយប៉ុន្តែថៃប្រហែលជាយល់ថាបើរដ្ឋប្រហារប្រកាសជាការឡើងមែននោះកម្ពុជានោះទេប្រកាសជានឹងទទួលជោគជ័យជាក់ជាមិនខានដូច្នេះហើយថៃក៏ហាក់ពង្រឹងសាមគ្គីភាពគ្នាឡើងវិញរុញកម្ដៅមកកាន់ព្រំដែនជាមួយនឹងកម្ពុជាបង្កើតជារឿងរ៉ាវក្នុងចេតនាចង់ផ្ទុះអាវុធជាមួយនឹងកម្ពុជាម្ដងជាពីរដងរហូតដល់ដែនកំណត់នៃភាពអត់ធ្មត់របស់កងទ័ពខ្មែរហើយភ្លើងសង្គ្រាមឈានពានពីពួកសៀមក៏បានឆាប់ឆេះជាស្ថានភាពនៅថ្ងៃទី24ខែកក្កដាឆ្នាំ2025ក្នុងស្មារតីការពារអធិបតេយ្យជាតិកម្ពុជាគ្មានជំរឿអ្វីក្រៅតែពីធ្វើសង្គ្រាមតបតរួចក៏ធ្វើយុទ្ធនាការការទូតរកសន្តិភាពមកវិញតាមរយៈការស្នើសុំការខកប្រជុំបន្ទាន់ពីក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវជាតិព្រមទាំងស្វែងរកបទឈប់បាញ់ក្រោមការស្នើសម្រួលពីម៉ាឡេស៊ីដែលជាប្រធានអាស៊ានប៉ុន្តែភ្លាមៗថៃក៏បានប្រែប្រឡាស់មិនព្រមគោរពបទឈប់បាញ់នោះឡើយ2ថ្ងៃក្រោយមកនៅយប់ថ្ងៃទី26ខែឆ្នាំដដែលវិបត្តិសង្គ្រាមនេះក៏បានដឹងឮដល់ប្រមុខរដ្ឋនៃមហាអំណាចអាមេរិកហើយក៏បានស្នើសម្រួលឲ្យមានបទឈប់បាញ់ជាស្ថាពរនៅរាជធានីកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីដែលលោកត្រាំបានយកបញ្ហាពន្ធគយបដិការដែលប្រកាសនៅថ្ងៃទី1ខែសីហាធ្វើជាកម្មវត្ថុនៃបទឈប់បាញ់រវាងថៃនិងកម្ពុជាទោះបីបទឈប់បាញ់របស់លោកដូណាល់ត្រាំមានលក្ខណៈបង្ខិតបង្ខំក៏ដោយ
កម្ពុជានៅតែទទួលយកត្បិតសន្តិភាពគឺរំលែងជាទីអត្តភាពរបស់រដ្ឋាភិបាលខ្មែរប៉ុន្តែសម្រាប់ថៃឯណោះវិញតាមរយៈក្រដាស់មួយសន្លឹកនេះគឺបានបង្ហាញថាខ្លួនបានលើកលែងបែងការទូតចាញ់កម្ពុជាយ៉ាងអាម៉ាស់និងមិនសក់ចិត្តនោះឡើយដោយយោងតាមចេតនាបង្កសង្គ្រាមរបស់កងទ័ពថៃក្នុងវីដេអូនេះខ្ញុំបានសាកល្បងវិភាគថាតើក្រោយពេលដែលអាមេរិកប្រកាសពន្ធគយរួចហើយនោះរលកសង្គ្រាមកម្ពុជាថៃលើកទី2ក្នុងឆ្នាំ2025នេះអាចនឹងកើតឡើងដែរឬទេនៅម៉ោង 8:32 ព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2025ការប៉ះទង្គិចគ្នាបានផ្ទុះឡើងរវាងកងទ័ពកម្ពុជានិងកងទ័ពថៃនៅបណ្ដោយជួរភ្នំដងរែកជិតប្រាសាទតាមន់ធំដែលជាទីនឹងចំណុចវិវាទដ៏ក្តៅគគុកដែលខ្មែរនិងថៃធ្លាប់ប៉ះពាក្យប៉ះសម្ដីគ្នាជាច្រើនលើកច្រើនសារណាស់មកហើយអស់រយៈពេលជិត2ខែគិតចាប់តាំងតែពីថ្ងៃទី28ខែឧសភាដល់ថ្ងៃទី24ខែកក្កដាភាពតានតឹងរវាងខ្មែរនិងថៃគឺនៅក្នុងកម្រិតមួយដែលអាចនៅគ្រប់គ្រងបានបាត់ភាគីនីមួយៗបានត្រឹមតែគំញើញកម្លាំងដាក់គ្នាតាមរយៈការចរាចរតបការបិទព្រំដែនព្រមទាំងវិធានការសេដ្ឋកិច្ចមួយចំនួនប៉ុណ្ណោះប៉ុន្តែគ្រប់យ៉ាងហាក់ប្រែប្រួលយ៉ាងលឿនរហ័សដោយផ្លេចបន្ទោហាក់បីដូចជាប្រភ្នូលនៃការកាលសង្គ្រាមនេះនឹងកើតដោយជាមិនផុតដោយនៅយប់ថ្ងៃទី23គឺត្រឹមតែ12ម៉ោងប៉ុណ្ណោះមុនការផ្ទុះសង្គ្រាមរដ្ឋាភិបាលថៃបានប្រកាសទំនាក់ទំនងការទូតជាមួយនឹងកម្ពុជាហើយមេបញ្ជាការកងទ័ពភូមិន្ទថៃក៏ប្រកាសដាក់ប្រតិបត្តិការសឹកចាក់កំពុងភូវនិតព្រមទាំងចេញបញ្ជាបើប្រាសាទតាមន់ធំនិងប្រាសាទតាក្របីដែលវាជាបន្ទាត់ក្រហមនៃភាពអត់ធ្មត់របស់រដ្ឋាភិបាលកម្ពុជាកន្លែងនេះគឺជាកន្លែងដែលមិនទាន់ដាច់ស្រេចការសម្រេចចិត្តបិទតែខាងតែកំបិតច្រកខាងខ្មែរខ្មែរមានសិទ្ធិគ្រប់គ្រងច្រកនេះប្រជាជនឡើងតាមកំណត់ហេតុរបស់ក្រសួងការពារជាតិកម្ពុជានៅព្រឹកព្រលឹមម៉ោង 6:30 នាទីថ្ងៃប្រហ័សទី24ទាហានថៃបានចុះបណ្ណាលួសទៅព័ទ្ធជុំវិញប្រាសាទតាមន់ធំបំពេញយ៉ាងកំរោលលើកិច្ចព្រមព្រៀងរបានឯកភាពនាពេលកន្លងមកហើយនៅពេលដែលកងទ័ពខ្មែរទៅរើសបណ្ណាលួសនោះចេញវិញទាហានថៃក៏ចាប់បានផ្ទុះអាវុធមុនមកលើទាហានកម្ពុជាក្នុងប្រតិបត្តិការសឹករបស់ថៃត្រឹមតែរយៈពេលប្រមាណម៉ោងប៉ុណ្ណោះស្ថានភាពក៏បានឡើងកម្ដៅលើសពីធម្មតាហើយភ្លាមៗថៃបានពង្រឹងសមរភូមិដល់ទៅតំបន់ប្រាសាទតាក្របីតំបន់ភ្នំខ្មោចតំបន់មុំបីនិងពង្រឹងសមរភូមិជាបន្តបន្ទាប់ដល់តំបន់ប្រាសាទព្រះវិហារក៏ដូចជាតំបន់វាលវែងក្នុងខេត្តពោធិ៍សាត់ព្រមទាំងប្រើប្រាស់អាវុធធុនធុនដូចជាយន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែកលើមូលដ្ឋានយោធាខ្មែរប្រាសាទព្រះវិហារនិងកំទេចភូមិឋានរបស់ប្រជាពលរដ្ឋអស់ជាច្រើនខ្នងព្រមទាំងប្រើប្រាស់រាល់អាវុធហាមឃាត់នានាដូចជាក្របីចង្កោមនិងអាវុធគីមីជាដើមជាបណ្ដាបណ្ដាអធិការទ្វេភាគីដ៏មហារំរាយមិនចេះចប់រវាងខ្មែរនិងថៃនេះគឺបានបើកបង្ហាញដល់អន្តរជាតិឲ្យដឹងយ៉ាងច្បាស់ថាក្រៅតែពីទឹកដីកូសូវូនៅអឺរ៉ុបទឹកដីអ៊ីស្រាអែលនៅតំបន់ដើមបូព៌ាតំបន់កាស្មៀននៅអាស៊ីខាងត្បូងគេក៏មិនត្រូវភ្លេចដែរថាអាស៊ីអាគ្នេយ៍នេះព្រមទាំងកម្ពុជាថៃគឺជារឿងដែលរសើបហើយអាចបង្កមានសង្គ្រាមគ្រប់ពេលវេលាត្បិតក្រៅតែពីភាពទ្រុស៊ីគ្នានៃព្រំដែនរដ្ឋទាំងពីរក៏មានភាពទ្រុស៊ីគ្នានៃវប្បធម៌ជំនឿសាសនាភាសាដែលជារឿយៗប្រជាជាតិនៃនគរទាំងពីរតែងតែប៉ះទង្គិចពាក្យសម្ដីគ្នាហើយជាតិកាលជនជាតិថៃគឺជាអ្នកអុចអាលបង្កើតបញ្ហាមុនព្រមទាំងធ្វើការប្រមាថគ្រប់បែបយ៉ាងមកលើកម្ពុជាដែលជាប្រទេសដ៏តូចមានប្រជាជនតិចនិងសេដ្ឋកិច្ចទាបជាងនៅខាងដៃចំនួនទឹកដីដែលមានអាយុកាលជាង1សតវត្សមកហើយនោះ
បរិបត្តិសង្គ្រាមកម្ពុជាថៃក្នុងឆ្នាំ2025នេះបានឈានដល់សក្តានុពលថ្មីមួយនៅពេលដែលលោកដូណាល់ត្រាំបានប្រកាសជាសាធារណៈថារដ្ឋបាលរបស់លោកនឹងដាក់ពន្ធដល់ទៅ 36% លើការនាំចេញទាំងអស់របស់កម្ពុជានិងថៃទៅកាន់ទឹកដីអាមេរិកបើអតិភិបមិនត្រូវបានបញ្ចប់ភ្លាមៗដែលវាគឺជារបត់ថ្មីមួយក្នុងការប្រើប្រាស់យន្តការសម្ពាធសេដ្ឋកិច្ចពីប្រទេសមហាអំណាចផុតលេខប្រចាំផែនដីដែលមិនធ្លាប់មានពីមុនមកដើម្បីពង្រឹងសន្តិភាពរបស់ពិភពលោកបន្ទាប់ពីអន្តរាគមន៍ផ្ទាល់របស់លោកដូណាល់ត្រាំថៃដែលកំពុងជួបបញ្ហាសេដ្ឋកិច្ចក្នុងស្រុកផងដែរនោះហើយតែងតែទាត់ចោលចំណិចរាល់ការសម្របសម្រួលពីភាគីទី3ក៏បានចោះញោមយល់ព្រមចូលតុចរចាជាមួយនឹងកម្ពុជាស្វែងរកបទឈប់បាញ់ក្រោមការសម្របសម្រួលពីអាមេរិកនិងប្រធានអាស៊ានព្រមទាំងមានសក្តីពីសាធារណរដ្ឋប្រជាមានិតចិនផងដែរក្នុងយុទ្ធសាស្ត្រផ្នែកការទូតការពិតទៅគឺបានសរបញ្ជាក់ថាកម្ពុជាបានទទួលជ័យជំនះរួចស្រេចទៅហើយដោយយើងអាចនាំគូបដិបកដ៏រឹងតឹងលំបសង្គ្រាមដោយថៃនេះចូលតុចរចារកសន្តិភាពសម្រាប់ប្រទេសទាំងពីរក្រោមសក្តីកម្មពីប្រទេសមហាអំណាចដល់ទៅ2នៅថ្ងៃទី28ខែកក្កដាគឺ5ថ្ងៃក្រោយសង្គ្រាមបាត់ឈប់បាញ់ត្រូវបានបំបែកចេញដោយប្រធានអាស៊ានម៉ាឡេស៊ីដោយមានការគ្រប់គ្រងពីចិននិងអាមេរិកមេដឹកនាំកម្ពុជានិងថៃបានព្រមព្រៀងបញ្ឈប់រាល់ការបាញ់បោះទាំងឡាយនិងព្រួយផ្ដើមការចរចាតាមរយៈគណៈកម្មការព្រំដែនរួមដែលក្រុងប្រជុំនៅថ្ងៃទី4ខែសីហាស្អែកនេះសង្គ្រាមបាក់មែនតែមិនទាន់ចប់ឡើយយើងត្រូវដឹងថាបាត់ឈប់បាញ់ដែលមានលក្ខណៈចាក់បង្ខំនេះมันបានធានាតរតសោះពីភាពរឹងមាំនៃសន្តិភាពនោះឡើយត្រឹមតែរយៈពេល8ម៉ោងបន្ទាប់ពីបាត់ឈប់បាញ់ចូលជាធរមានភាគីទាំងពីរបានចាប់ផ្ដើមចោទដាក់គ្នាទៅវិញទៅមកថាបំពានបាត់ឈប់បាញ់ដោយគេលេងសាច់ទឹកដាក់គ្នាប៉ុន្តែភាគីថៃគ្មានភ័ស្តុតាងណាតរតសោះដែលបង្ហាញថាកម្ពុជាល្មើសបាត់ឈប់បាញ់ហើយផ្ទុយទៅវិញថៃឯណោះទេដែលបានបំពានបាត់ឈប់បាញ់យ៉ាងក៏ខ្លួនជាទីបំផុតដោយនៅព្រឹកថ្ងៃទី29កងទ័ពសៀមបានប្រើល្បិចចាប់ទាហានខ្មែរប្រមាណ21រូបធ្វើជាចំណាប់ខ្មាំងនិងគេឃើញមានទាហានថៃ3រូបបានដើរល្បាតក្នុងដែនដីអធិបតេយ្យរបស់កម្ពុជានៅចំណុចច្រកអាសេតលយៈការចុងក្រោយបានបញ្ជាក់ថាទាំងមូលដ្ឋានយោធាភៀកគីខ្មែរនិងថៃនៅតែស្ថិតក្នុងលក្ខណៈប្រុងជើងការកម្រិតខ្ពស់រីឯជនស៊ីវិលដែលភៀសខ្លួនពីតំបន់ព្រំដែននៅមិនទាន់បានត្រឡប់ទៅផ្ទះវិញនៅឡើយទេហើយហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់និងប៉ោះទ្រព្យពាណិជ្ជព្រំដែននៅតែបិទមិនទាន់បើកជាប្រក្រតីនោះឡើយដំបងពន្ធគយរបស់អាមេរិកពិតជាមានប្រសិទ្ធភាពមែនប៉ុន្តែมันបានធានាដល់សន្តិភាពឲ្យបានយូរអង្វែងនោះឡើយគេមិនដឹងឡើយថាក្រោយថ្ងៃទី1សីហាតទៅពេលដែលអត្រាពន្ធគយបានប្រកាសជាផ្លូវការរួចតើចេតនាឈ្លានពានទឹកដីរបស់ថៃនៅតែបន្តឬយ៉ាងណាឥឡូវយើងសន្និដ្ឋានថាថៃមិនអាចឈ្លានពានខ្មាស់ក្នុងអាណត្តិលោកត្រាំទៅចោះតើអ្នកហ៊ានគិតទេថាក្រោយពេលលោកត្រាំចេញពីតំណែងថៃជួបបង្ករឿងឈ្លានពានដីយើងទៀតតើអ្នកហ៊ានធានាទេថាក្នុងរយៈពេល10ឆ្នាំទៀតតើចំនួនទឹកដីដដែលនេះអាចនឹងបញ្ចប់ដែរឬទេក្នុងនាមជាប្រជាជាតិខ្មែរប្រវត្តិសាស្ត្របានបង្រៀនយើងម្ដងហើយម្ដងទៀតថានៅចំពោះមុខរដ្ឋដែលមិនអាចទុកចិត្តបានដូចជាប្រទេសថៃនេះសន្តិភាពប្រកាសជានឹងអាចកើតឡើងលុះត្រាណាតែយើងត្រៀមខ្លួនជានិច្ចធ្វើសង្គ្រាមជាមួយនឹងជាតិសាសន៍នេះគ្រប់ពេលវេលា